ទូរិះសិជនជីទីក្រុមទីភ្នាក់ងារព័ត៌មាន AP បានបដិបត្តិការិយាល័យនៅរដ្ឋធានីវ៉ាស៊ីនតោនក្រោយអ្នកសារព័ត៌មានម្នាក់ចាញ់រោគសញ្ញាសង្ស័យនៃជំងឺកូវីដ -19 នេះបតាមការដកស្រង់ការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃទី15ខែមីនាឆ្នាំ2020 ពីព្រះអិសាពព័ត៌មានអាមេរិក Associated Press ឬកាត់ថា AP បានសម្្រាច់ចិត្តបិទការិយាល័យរបស់ខ្លួននៅក្នុងរដ្ឋធានី Washington DC សហរដ្ឋអាមេរិកចាប់ពីថ្ងៃសប្តាហ៍នេះតទៅបន្ទាប់ពីបុគ្គលិកសាព័ត៌មានម្នាក់របស់ខ្លួនដែលបានធ្លាប់ប៉ះពាល់ទៅផ្ទាល់ជាមួយនឹងអ្នកជំងឺ COVID-19 នោះបានបង្ហាញរោគសញ្ញានៃជំងឺនេះនេះបញ្ជាក់តាមការចេញផ្សាយរបស់ព្រះអិសាពព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី14ខែមីនាឆ្នាំ2020ដែលសាព័ត៌មាន AP ម្នាក់ ខាងលើត្រូវបានគេរាយការណ៍ថាជាមនុស្សម្នាក់ក្នុងចំណោមអ្នកសារព័ត៌មានរាប់រយនាក់ដែលបានចូលរួមនៅក្នុងពិធីជួបជុំអ្នកសារព័ត៌មាននៅក្នុងទីក្រុង New Orleans ជាទីដែលអ្នកចូលរួមម្នាក់ត្រូវបានធ្វើតេស្តរកឃើញផ្ទុះ COVID-19 គណៈវិជាផងដែរថាមានរួមការងារម្នាក់ទៀតរបស់អ្នកសារព័ត៌មាន AP ខាងលើនេះប្រចាំការិយាល័យនៅក្នុងរដ្ឋធានី Washington DC ក៏បានបង្ហាញរោគសញ្ញាគួរឲ្យសង្ស័យផងដែរជាហេតុនាំឲ្យទីភ្នាក់ងារសារព័ត៌មានអាមេរិកនេះប្រាប់បក្កលិកររបស់ខ្លួនធ្វើការងារពីផ្ទះរហូតដល់ ថ្ងៃអង្គារសប្តាហ៍ក្រោយ